សួស្តីអ្នកទាំងអស់គ្នានេះខ្ញុំរស់ណាថ្ងៃនេះខ្ញុំនឹងលើកយកនៅរឿងវិនព្រៃខរបស់ខ្ញុំជាចិត្តផងយកមកសម្រាប់ជូនអ្នកទាំងអស់គ្នាទស្សនាសូមតែអ្នកទាំងអស់គ្នាចូលចិត្តហើយជួយ like និង subscribe ឲ្យនាងខ្ញុំមក OK តោះយើងចូលរឿងរបស់យើងទៅនៅក្នុងទីក្រុងមួយកំពុងតែមានមនុស្សមមាញឹកស្របពេលនោះយើងឃើញនៅក្មេងប្រុសម្នាក់ដែលចូលដល់មានទីពេជ្រកំឡុងពេលនោះយើងក៏ឃើញថានៅក្មេងស្ទាមួយក្រុមកំពុងរំពតចាម្នាក់ដែលចាហ្នឹងក៏បានឆ្លោះគ្នាថាប្រយ័ត្នយើងនិយាយពងមាន់ដាក់ក្បាលឯងទៅតែប៉ុន្តែក៏ក៏បដូរពាក្យសម្ដីវិញដោយនិយាយថាពងមាន់របស់យើងមានតម្លៃជាងក្បាលរបស់ពួកឯងទៅទៀតឃើញថាអញ្ចឹងពួកវាក៏បានចិត្តពួកវាក៏និយាយថាបងចូលចិត្តមើលស្រីណានៅក្រៅលីអូនអញ្ចឹងពេលនោះពួកវាបានទាញដៃរបស់គ្នាមួយទំហឹងធ្វើឲ្យនិយាយថាវាពិតជាឈឺណាស់លេងព្រាមទៅប៉ុន្តែពួកវាមិនព្រមពេលនោះក៏មានដៃមួយប៉ះមកវានិយាយថាអេញម្នាក់ពេលនោះក្មេងប្រុសម្នាក់ហ្នឹងបាននិយាយថាពួកឯងគ្រាន់តែជាមនុស្សកាកាសោះពួកខ្លួនឯងថាជាអ្នកខ្លាំងឬធ្វើបាបអ្នកខ្លាំងឲ្យពួកឯងគួរតែចាំឈ្មោះរបស់យើងទុកឈ្មោះរបស់យើងគឺ Haruka Sakura នៅពេលនោះនារីម្នាក់នោះបានព្យាយាមហៅតួប្រុសយើងដែរតែតួប្រុសយើងក៏អត់ឆ្លើយតបនោះក្មេងស្រីម្នាក់នោះបានអរគុណទៅកាន់តួប្រុសយើងដែលបានជួយនាងហើយអាអ្នកនោះធ្វើមុខយ៉ាងខ្លាំងខ្លាំងណាអឺពីហើយមែនណាហើយយូរឯណាមានហាណាគេទៀតមានអីទៅប្រយើងអាយិនផាច់អាចគ្មានបដិសន្ទុប្រយោជន៍ធ្លាប់មានអ្នកអរគុណគាត់ហ៎ហើយចានោះក៏បាននាំតួឯងយើងមកកាន់នៅហាងរបស់គាត់ដោយធ្វើឲ្យបាយនេះអត់មានស្គាល់បាយឈ្មោះស្អីទេហើយគាត់ក៏បានសួរដែរថាសាក្រាយើងអ្នកមកថ្មីមែនព្រោះអត់ដែលឃើញមុខប្លែកប្លែកចឹងណាគាត់ក៏បានណែនាំឈ្មោះគាត់ដែលមានឈ្មោះថាកូតូហាតាជីបាណាហើយគាត់ក៏បានសួរតួរបស់យើងឈ្មោះអីតួរបស់យើងនិយាយទៅថាគាត់ឈ្មោះហារុកាសាគុរ៉ាហើយតួរបស់យើងក៏បានដាក់ម៉ាត់ទៅហើយដាក់ម៉ាត់ដឹងចេញអឺនិយាយបើទៅរីរត់បើទៅហើយមកចាស់អឺនិយាយទៅខ្ញុំមកញ៉ាំទៀតហ្នឹងណាតាជីបាណាបានកត់សម្គាល់ឃើញថាតួរបស់យើងគឺមានសក់ពីរពណ៌នៅភ្នែកពីរពណ៌ខុសគ្នាចឹងណាពេលទៅតួរបស់យើងក៏បាននិយាយសម្ដីយ៉ាងកាច់ថាមិនអាខោពីគេណាវាចម្លែកណាស់ទៅបើខ្លះមកវាយគ្នាមកតួរបស់យើងរត់តែកន្លែងវាយគ្នាមែនតាជីបាណាក៏បានសួរគាត់ថាគាត់មកហ្នឹងមានគោលបំណងអីពេលទៅសាការ៉ាក៏និយាយថាគាត់មកហ្នឹងគឺចង់ក្លាយជាមេធំប្រចាំតំបន់ហ្នឹងហើយក៏ចង់ធ្វើជាមេធំនៅក្នុងសាលាមួយដែលមានឈ្មោះថា Furin ផងដែរពួកគាត់ឮថាហ្នឹងគេជួយចិត្តវាយគ្នាច្រើនទៅគាត់មកចឹងណាពីនោះថាជីវណាក៏បាននិយាយឡើងថាអូដោយសារតែអញ្ចឹងហើយចឹងបានញ៉ឹងញ៉ៃសាលាគេរៀនហើយតែសាក្រាក៏ពាក់អាវសាលាមកដោយសារសាក្រាយើងនឹងជិតនឹងជឿចង់ចូលសាលានឹងពេកចឹងញ៉ឹងក៏ពាក់អាវសាលាមកទៅជាងមកដល់មកទូប្រុសយើងដល់ពេលនោះយើងឃើញថាមានអ៊ំម្នាក់គាត់រៀបនឹងចេញហើយតែពេលទៅស្ថាជីវណាថាចាំគាត់ជួយដំណើរតែពេលទៅទូប្រុសយើងអឺ what's that ពេលហើយសាក្រាយើងថាអូមកមកភ្លេចកបោវិញទៅថាជីវណាអ៊ំថាអូអ៊ំថាអត់អីទេអរគុណច្រើនតែថាជីវណាក៏រៀងគៀងគៀងតិចតិចចឹងជួនណាអ៊ំនឹងរួចឃើញថាជីវណាបានឲ្យខខទៅកាន់នៅស្ទូផលយើងព្រោះអ៊ំនឹងគាត់ឲ្យដោយសារទូផលយើងចិត្តល្អជួយយកកបោឲ្យគាត់ចឹងណាពេលហើយទូផលយើងនិយាយថាអត់ទេគាត់មិនបាននិយាយថាគាត់ចង់យកឲ្យណាមកពីគាត់ឃើញអ៊ំនឹងផិតពេកក្រោយចឹងណាហើយគាត់ក៏ឆ្លើយទៀតហើយមិនអីនេះនៅទីក្រុងហ្នឹងគាត់មិនទៅល្អមកបើនៅទីក្រុងចាស់គ្រាន់តែជួយឲ្យកបោតិចចោលអីចោលឬកបោអីណាឆាប់តែមានហ្មងពេលទៅជាម្នាក់ក៏បានរងហាធំវិញនិយាយថាសាការ៉ាឥឡូវនេះឯងនៅទីក្រុងថ្មីអញ្ចឹងអ្នកនៅទីក្រុងនេះហើយនៅទីក្រុងនោះខុសគ្នាដូចមួយនឹងដីអញ្ចឹងហើយគាត់ក៏លើកយកពីក្តីសម័យរបស់សាការ៉ាថាចង់ធ្វើជាជើងខ្លាំងប្រចាំទីក្រុងហ្វូរិនអីហ្នឹងគឺថាទៅរត់ទេដោយសារតែគាត់អត់មានគ្នាពេលទៅសាការ៉ានិយាយថាស្អីគេមានគ្នាខ្ញុំតែឯងគឺគ្រប់គ្រាន់ទៅហើយជាមួយសាការ៉ានិយាយពាក្យថាយូរឯងតែឯងអញ្ចឹងវាយមកឈ្នះក៏អត់ចូលចិត្តទេពេលនោះព្រោះគាត់ខ្លាំងស្រាប់ហើយគាត់អត់ខ្វល់អីទាំងអស់អត់ជាបណ្ណានៅតាមលក្ខណៈចឹងថាយូរឯងតែឯងអញ្ចឹងអត់មានណាគេគ្រប់គ្រងយូរឯងខ្សោយខ្លាំងណាស់ដល់ពេលនោះទៀតគឺថាអាពួកដែលសាការ៉ាវាយក្នុងមួយនាទីមិញហ្នឹងឥឡូវមករករឿងទៀតអីព្រោះវាក្តៅជាដែរញ៉ែស្រែបានទៅពេលមកចេះកំហុសលើក្នុងទីក្រុងហើយបើមកហុំទៅហេវិញខ្ញុំមិនដឹងថាអីនេះទៅណាគេទេដល់គេចូលផ្ទះឥឡូវសាការ៉ាដើរមកជួបវាហើយវាចាប់តាមដូចដងហើយប៉ុណ្ណឹងខ្ញុំមើលទឹកមុខវាទៅដល់ហើយវាមើលងាយដល់កម្រិតណាតែឯងហ៎។